ដោយឡែកនិយាយអំពីជនភៀសខ្លួនរ៉ូហីងយ៉ាឯនេះវិញបានរសាត់អណ្ដែតនេះពេលថ្មីៗនេះនៅលើដែនសមុទ្រដែលអត់ទឹកអត់បាយក្តៅក្រហាយខ្លាំងមែនទែនដែលពេលនេះជនភៀសខ្លួនរ៉ូហីងយ៉ាជិត200នាក់បាននៅកំពុងអត់ឃ្លានដែលត្រូវបានគេជួយសង្គ្រោះពីកប៉ាល់ដែលរងគ្រោះជនភៀសខ្លួនរ៉ូហីងយ៉ាបានប្រឹងប្រែងប្រយុទ្ធនឹងភៀសអត់ឃ្លាននឹងការខ្សោះជាតិទឹកបន្ទាប់ពីម៉ាស៊ីនកប៉ាល់របស់គេបានជួបនៅបញ្ហាដោយទុកឲ្យពួកគេអណ្ដែតរសាត់នៅក្នុងសមុទ្រអាន់ដាម៉ាន់នៅជាច្រើនសប្តាហ៍ពួកគេខ្លះបានអស់សង្ឃឹមបានផឹកទឹកសមុទ្រនិងអ្នកខ្លះទៀតបានអធិដ្ឋានសុំភ្លៀងដែលអត់អាហារនិងគ្មានថ្នាំអ្នកខ្លះក៏ត្រូវបានរាយការណ៍ថាបានបាត់បង់ជីវិតដោយសារតែជំងឺទោះបីយ៉ាងណាក៏ដោយស្ថានភាពរបស់គ្រោះថ្នាក់ដែលពួកគេជួបក៏ដោយការហៅទូរស័ព្ទជាច្រើនលើកច្រើនសារដោយទីភ្នាក់ងារផ្ដល់ជំនួយដើម្បីជួយសង្គ្រោះក្រុមនេះមិនត្រូវបានឆ្លើយតបដោយបណ្ដោយឲ្យពួកគេនៅជួបវាសនារបស់ជនភៀសខ្លួនរងយ៉ាងជិត200នាក់រសាត់អណ្ដែតកាលពីថ្ងៃច័ន្ទមនុស្សចំនួន185នាក់រួមទាំងស្ត្រីនិងកុមារជាច្រើននាក់ត្រូវបានជួយសង្គ្រោះនៅទីក្រុងអាឆេរបស់ប្រទេសឥណ្ឌូនេស៊ីនិងត្រូវបានផ្ទេរទៅជំរកបណ្ដោះអាសន្ននេះបញ្ជាក់តាមអ្នកនាំពាក្យប្រចាំតំបន់អាស៊ីសម្រាប់ទីភ្នាក់ងារជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិ UNHCR គូបញ្ជាក់ផងដែរថាការសង្គ្រោះគឺជាសញ្ញានៃក្តីសង្ឃឹមសម្រាប់ជនភៀសខ្លួនដែលបានចាក់ចេញពីបង់ក្លាដេសកាលពីខែមុនដែលមានសមាជិកប្រហែលជា1លាននាក់នៃជនជាតិភៀសតិចមូស្លីមរ៉ូហីងយ៉ារស់នៅក្នុងជំរំភៀសខ្លួនដ៏ធំបំផុតនៅលើពិភពលោកបន្ទាប់ពីបានភៀសខ្លួនចេញពីយុទ្ធនាការដ៏ឃោរឃៅនៃការសម្លាប់ដោយយោធាមីនម៉ានេះពេលកន្លងទៅថ្មីៗនេះ